ឥឡូវគឺបានមកដល់ខាងភូមិទួខ្សាច់មានន័យថាកាលពីម្សិលមួយថ្ងៃមួយគឺខ្ញុំឡាយនៅភូមិទួកើដែលនៅចុងភូមិគេកន្លែងស្ទៀនលូមកកន្លែងនោះគឺត្រូវបានទឹកឡើងលិចហ្នឹងប៉ុន្តែអត់តាន់ដល់ចំណុចដែលខ្ញុំឈើនេះទេនៃថាភូមិទួខ្សាច់ហ្នឹងគឺចំណុចខាងលើភូមិមានន័យថាស្ទៀនខ្ពស់មួយគឺមិនតាន់បានលិចទេប៉ុន្តែថ្ងៃនេះគឺទឹកបានលិចដល់កន្លែងខ្ញុំឈើនេះទីស្ទៀនហ្នឹងទៀតអញ្ចឹងមានន័យថាចង្អាយឆ្ងាយពីនោះមកអញ្ចឹងមានន័យថាទឹកនៅកន្លែងហ្នឹងគឺកំពុងតែឡើងជ្រៅហើយអញ្ចឹងវិជិត្រមកដល់ក្រុមផ្ទះរបស់ពជាពលរដ្ឋដែលលោកដូរអីនោះគឺបានទឹកធ្វើបានមកដល់លិចដល់កន្លែងហ្នឹងហើយអញ្ចឹងសម្រាប់អ្នកភូមិនៅទីនេះអ្នកខ្លះគឺមានទូកសម្រាប់ចល័តសម្រាប់ដឹកធ្វើដំណើរទៅមកអញ្ចឹងកន្លែងនេះគឺជាទេសភាពនៅខាងភូមិទួខ្សាច់មិនមែនទួកើទេគឺទួកើកែឡាយពីម្សិលមិញថ្ងៃមួយអញ្ចឹងឥឡូវទឹកឡើងហើយគឺមកដល់ខាងភូមិទួខ្សាច់ហើយហើយនេះគឺជាទូករបស់ពជាពលរដ្ឋដែលគាត់ធៀមលក្ខណៈគឺត្រូវឆ្លងដោយសារទូកគាត់អត់អាចធ្វើដំណើរទៅបានទេម៉ូតូឡើងមួយថ្ងៃព្រោះម្ដងណាចាំថ្ងៃដែរអេចាំថ្ងៃខ្ញុំឡាយថ្ងៃមុន2 3ថ្ងៃនៅនោះទេតាក់ហ្នឹងតែ2ថ្ងៃម្ដងនេះលឿនដែរតោឈីលេងកើតទៅដល់នោះណាលេងកើតលេងកើតអត់លេងកើតនៅខាងអត់ឡាហ្នឹងនៅខាងនោះទំលិចនេះប៉ុន្តែជីវៀងបាននៅខាងអូខេខាងជ្រោទី1ហើយនេះគឺជាទិដ្ឋភាពផ្ទះរបស់ប្រជាពលរដ្ឋដែលគាត់រស់នៅខាងភូមិទួខ្សាច់គឺបានលិចនៅក្រុមផ្ទះហើយទឹកធំខាងនេះគឺឡើងលឿនអញ្ចឹងអត់ដឹងថាធំដល់បានកម្រិតណាទេយើងអាចសន្និដ្ឋានបានទេប៉ុន្តែទឹកគឺមកដល់ចំណុចនេះហើយមានន័យថាកន្លែងដែលខ្ញុំកំពុងទៅឈរហើយកំពុងតឡាយនេះគឺស្ថិតនៅខាងភូមិទួខ្សាច់មានន័យថាទួកើហើយប្រេជីកប្រេជីកហើយប្រេដូនម៉ៅទៅប្រេជីកដូនម៉ៅហើយភូមិទួខ្សាច់ហើយទួកើចុងគេនឹងដែលស្ថិតនៅខាងឃុំតលេបិតឥឡូវនេះគឺមកដល់តលេបិតម្ដងហើយនេះគឺទីទូកដើម្បីត្រៀមលក្ខណៈបន្តចម្លងទៅហើយនេះអ្នកធំក៏ដូចជាគាត់បានព្រមធ្វើដំណើរទៅផ្ទះរបស់គាត់ដែលនៅខាងមុខនោះគឺត្រូវឆ្លងទូកបានទៅដល់នេះជាងកាត់សក់អីគឺលិចហើយនៅសល់តែខាងលើទេបងប្អូនជាងកាត់សក់អូផ្ទះណៅអូនៅខាងណាអូព្រមមនុស្សផ្ទះនេះតែអ៊ំក៏គាត់បានរើទៅនៅអីដាក់ខាងលើដែរអ្នកទួខ្សាច់គឺបានធรียมលក្ខណៈខាងដើម្បីមន្តារបស់សម្ភារៈអីត្រូវបានដាក់លើធ្នើឲ្យហើយលិចដល់កងផ្ទះឲ្យកាន់មួយជើងដាស់ហើយនេះសម្រាប់អ្នកភូមិទួខ្សាច់ហើយទៅមុខទៀតខ្ញុំកំពុងដាស់ហើយវាគឺជាស្តូបរបស់ជាងកសក់ទៅត្រូវបាននៅសល់ទៅតូបនេះខាងក្រុមគឺបានលិចហើយហើយបងប្អូនអាចនឹងដឹងនេះគឺជាអង្គតែនៅបច្ចៈថាវានៅចំចំណុចស្ពាននៅខ្ពស់ហ្នឹងគឺនៅខាងទូខ្សាច់ហ្នឹងហើយទូកើវាមានទូកើទូខ្សាច់ហើយនៅខាងប្រេជីកប្រេជីកវាជាទឹកមិនទាន់ឡើងដល់លិចផ្លូវអញ្ចឹងទេប៉ុន្តែនៅខាងក្រោយផ្ទះបោះអ្នកភូមិហីហើយទឹកឡើងខ្លាំងនៅចំណុចនេះគឺចំណុចខ្ញុំដើរគឺវានៅត្រឹមមិនទាន់ដល់ជង្គង់ទេប៉ុន្តែ
វិជ្ជាបើសិនជាទៅមុខទៀតហើយនេះគឺជានៅភូមិទួលខ្សាច់ហ្នឹងគឺបានលិចរហោលហើយវិញនៅជំនាន់នៃទឹកជំនន់ហ្នឹងខ្ញុំការពីប្រហែលខែមុនគឺខ្ញុំឡាយនៅទូកអញ្ចឹងទឹកទូកគឺឡើងខ្លាំងហូរកន្លែងស្ពានលូបានតិចហ្នឹងប៉ុន្តែឥឡូវនេះគឺនៅទួលខ្សាច់ម្ដងនៅទួលខ្សាច់គឺបានត្រូវទឹកលិចហើយហើយតែខ្ញុំឈរហ្នឹងគឺនៅខាងជិតស្ពានទួលខ្សាច់ហើយបងប្អូនមើលទៅនោះវាលិចដល់ត្រឹមហ្នឹងហើយនឹងមានផ្លូវបេតុងវាអាចជិះតាណាធ្វើតាណាទៅមកបានបានមកកណាត់ហ្នឹងអញ្ចឹងវាថាមានន័យថាវាលិចបានត្រឹមកម្រិតត្រឹមហ្នឹងហើយនៅទឹកជំនន់នៃទន្លេមេគង្គយើងបានឡើងហើយបើសិនជាទឹកនៅតែបន្តហក់ឡើងទៀតវានឹងអាចប៉ះពាល់ខ្លាំងមែនតើសម្រាប់អ្នកភូមិក៏ដូចជាបានរបស់ពួកគាត់ប៉ុន្តែអ្នកទន្លេមិនសូវបារម្ភប្រហែលទេមានន័យថាពួកគាត់បានដឹងមុនថានៅខែហ្នឹងវានឹងទឹកជន់ឡើងលិចប៉ុន្តែវាជារៀងរាល់ឆ្នាំវាខានឡើងលិចយូរបងប្អូនខានឡើងលិចយូរអញ្ចឹងវាឡើងដែរប៉ុន្តែវាមិនអាចកម្រិតលឿនដល់ថ្នាក់ហ្នឹងឲ្យមកដល់ហ្នឹងទេប៉ុន្តែឆ្នាំនេះគឺលឿនគឺមកជប់មកទឹកឈាមយុគមិញពេលលង្ហីគឺពីព្រឹក13:20អញ្ចឹងហើយបងប្អូនប្រហែលជា13:20ទៅតាមខ្ញុំចាំបើសិនជាខុសឆ្គងអីជាស្រ័យហើយពីលង្ហីឡើងដល់ 0.24 អញ្ចឹងព្រឹកហ្នឹងយើងអត់ដឹងថាប៉ុន្មានទេអញ្ចឹងសម្រាប់ទឹកនៅតែបន្តឡើងដដែលឡើងខ្លាំងដដែលអញ្ចឹងតទៅផ្នែកខាងលើនៃខាងលើយើងដូចជាកាចេះស្ទឹងត្រែងអីស្រក់បានយើងទៅស្រក់ដែរហើយខ្ញុំអត់ហ៊ានទៅមុខទៀតទេដោយសារតែទឹកជ្រៅខ្ញុំស្លៀកខោមកព្រឹងជង្គង់មកអញ្ចឹងយើងអាចដើរនឹងធ្វើដំណើរដោយម៉ូតូបានទៀតទេវាត្រូវការជិះទូកឆ្លងដើម្បីទៅដល់ទួលទីទួលកន្លែងនោះហើយបើសិនជានៅតបតឡើងកន្លែងនេះគឺលិចខ្លាំងមែនទេបើតាមខ្ញុំធ្លាប់ដឹងគឺដល់ធឹមប្រហែលជាធឹមកខ្ញុំធឹមកដែលខ្ញុំកំពុងឈរហ្នឹងទឹកនេះគឺអាចលិចបានទៀតធឹមកទៅទីហើយនេះគឺជាសាលាសន្សំកសលតែតាមកសលភូមិទួលខ្សាច់ហើយបានលិចទេប៉ុន្តែនៅលិចទៅខាងផ្ទៃខាងក្រមឯងហើយទឹកធៀបជារួមនៅកន្លែងនេះគឺខ្ញុំបានបានថាតាមកោះហាងឲ្យដឹងថានៅខាងទលាបិទ្ធភូមិទួលខ្សាច់គឺបានលិចមកដល់ចំណុចធំនេះហើយហើយគេជិះក្មេងៗដែលគាត់រស់នៅភូមិនេះក៏បានលេងទឹកហើយបានទឹកឡើងនេះហើយគាត់លេងគាត់មានការប្រុងប្រយ័ត្នដែរដែលថាគាត់ពាក់អាវពូចឹងយ៉ាប់មែនតើចំពោះក្មេងប៉ុន្តែគឺច្រើនអ្នកតលេគឺក្មេងគ្មានច្រើនចេះហែទឹកប៉ុន្តែយើងមិនអាចថាចេះទាំងអស់ទេអ្នកខ្លះក៏មិនទាន់ចេះដែរនេះធានពងធានអីបងប្អូនធានអ្នកណាពូនៅតលេយើងនៅក្រោយផ្ទះនៅទីផ្ទះគឺគាត់មកគាត់កំឡុងទឹកពូគឺខ្លាំងមែនតើនៅក្រោយតលេអ៊ំយកអាហ្នឹងតើណាអ៊ំយកហ្នឹងតើណាមើលទៀតហ៎មើលដាក់លើទៀតហ៎ឯងមានហ្នឹងហ៎ហើយហើយចូលទឹកនេះបងប្អូនតូបកន្លែងកាត់សក់គឺត្រូវបាននៅលើនៅលើអឺនេះជាក្មេងក្មេងគាត់លេងនេះចាំ8ខ្លះអញ្ចឹងអ្នកភូមិនេះគឺគាត់បានជាលក្ខណៈទុកហើយអញ្ចឹង
សម្រាប់បងប្អូនដែលរស់នៅឆ្ងាយដែលមិនមែនជានៅបន្តបានវិលត្រឡប់មកស្រុកវិញអញ្ចឹងមានផ្ទះនៅហ្នឹងអញ្ចឹងបានដឹងពីទស្សនវិជ្ជានៅកន្លែងភូមិរបស់ពួកគាត់គឺត្រូវបានទឹកដឹកធំហ្នឹងមានន័យថាធំចំណុចភូមិទូសាច់ពូទីស្ទៀនហ្នឹងហ្នឹងទីប្រហែលជា30ម៉ែត្រទៅ50ម៉ែត្រមកគឺឃើញហើយកន្លែងចំណុចហ្នឹងគឺត្រូវបានដឹកចំនួនដែលវិញឆ្លងទូដោទូដោទូទូអ្នកខ្លះក៏បានត្រៀមពងទុកសម្រាប់ខ្លួនឯងជីកឬក៏ហែអញ្ចឹងទៅសម្រាប់ជីកនៅពេលទឹកឡើងហើយក្មេងៗខ្លះក៏ពាក់អាវពងទៅហើយតែអ្នកភូមិខ្លះក៏បានលិចលងហើយអញ្ចឹងសម្រាប់បងប្អូនដែលបានត្រៀមលក្ខណៈទុកហើយអ្នកកម្មតបានត្រៀមនេះតែលោកអំម្នាក់ដែលគាត់បានលិចកាត់ហើយមិនក៏ការកាន់ដៃជើងនេះនេះសម្រាប់ពួកគាត់ដែលត្រូវឆ្លងទៅគឺគាត់ត្រូវទូកទៅទៅទីទីទូកទេវាធ្វើឲ្យមានបញ្ហាមិនអាចដើរទៅកាត់ឆ្លងកាត់បានយ៉ាទូកផលិតផលទូកអាចខែក្នុងឆ្នាំបានធំលេចហើយអេដមីនគាត់ចង់បង្ហាញប៉ុណ្ណឹងហើយចំពោះផ្ទះដែលគាត់ពោះគឺវាមិនអាចលេចដល់ទៅផ្ទះទេចាំវាអាចនឹងធំជើងក្រុមនៃផ្ទះរបស់ពួកគាត់ហើយអ្នកខ្លះក៏បានលេចដល់ក្រុមផ្ទះហើយតូបវាបានក៏ចិត្តលេចហើយហើយបើសិននិយាយទូទៅគឺពោះមែនតែមិនតែនេះបងប្អូនអាចដាក់ធំនេះអញ្ចឹងយើងគាត់តម្លាយបច្ចៈប្រាប់បងប្អូនថាទឹកទឹកនៅក្នុងភូមិទួសាច់គឺលិចតែធំហ្នឹងទេគឺធំហ្នឹងចាក់ពីធំហ្នឹងទៅដល់ខាងភូមិខាងភូមិទួកើទួកើទួសាច់ហ្នឹងបើទួកើអាចនឹងជ្រៅជាងហ្នឹងអញ្ចឹងមានន័យថាទួសាច់វានៅចំណុចដែលងាយឈើហ្នឹងគឺអត់លិចទេគឺលិចដល់ធំហ្នឹងអត់ដល់ហើយលះហាងក៏ត្រូវបកក្រោយដែរដល់សម្រាប់ឆ្នាំនេះសម្បីតាលាហាក៏ត្រូវទៅមុខកាដេតតទៅជីទូកលះលក់បានដាច់ហើយអេដមីនក៏បញ្ជាក់ប្រាប់ប៉ុណ្ណឹងសំដឹងថាទស្សនវិជ្ជានៅកន្លែងហ្នឹងគឺដូចប៉ុណ្ណឹងហើយសម្រាប់បងប្អូនតាមបានដឹងទេយកណាយកអត់ហើយយកអត់ហើយបានដឹងហើយបានមើលជាទាំងអស់គ្នាអរគុណហើយអេដមីននឹងបន្តទៅមុខបន្តិចទៀតទៅមើលនៅផ្នែកជីវត្តខ្លះនិងសាលារៀនខ្លះក៏អាចលេចចូលដែរតែចូលតិចមែនតើតិចតួចអញ្ចឹងអរគុណសម្រាប់ការតាមដានវីដេអូហើយបើសិនជាមានព័ត៌មានអីថ្មីតាក់ទងទឹកចំនួនបងប្អូនជួយ like និង follow page ដើម្បីទទួលបានព័ត៌មានថ្មីៗអរគុណហើយចំពោះការឆ្លើយតបភាសាពេលខ្លះនៅបានមើលអញ្ចឹងខ្ញុំអាចនិយាយរៀបរាប់ជារួមទៅតែម្ដងអ្នកខ្លះនេះជាប្រវត្តិខ្លះអាចនៅជីកកង់បានទៀតចាស់ចាស់គាត់ជីកកង់កាត់ទឹកមកនេះតាតំណាងងជីអូឆ្នាំងហ្នឹងឆ្នាំងហ្នឹងជីអូជីបាទហើយអ្នកខ្លះក៏បានព្រមឆ្នាំងវិញអីហ្នឹងអ្នកប្រជាពលរដ្ឋដូចជាអ្នកភូមិនៅទីនេះអញ្ចឹងសម្រាប់ទូទៅសម្រាប់អ្នកភូមិគឺគាត់បានដឹងហើយចំពោះទឹកចំនួនវាអត់ជាបញ្ហាសម្រាប់ពលរដ្ឋទេ
បើសាពួកគាត់តែងតែរងការរងស្លើរងសភាពនៃទឹកចំនួនជារៀងរាល់ឆ្នាំដែលប៉ះពាល់ប៉ុន្តែគាត់ថាពេលខ្លះទឹកតូចនឹងទឹកធំអញ្ចឹងតែមានគាត់ប្រហែលប៉ុណ្ណឹងអរគុណ